ហេតុអ្វីបានជាមេដឹកនាំប្រកបដោយប្រសិទ្ធភាពខ្ពស់បរាជ័យអ្នកដឹកនាំពិតប្រាកដសាងនៅទំនុកចិត្តនិងធម្មពលតាមរយៈគោលដៅដ៏មោះមុតរបស់ពួកគេដើម្បីឆ្ពោះទៅរកជោគជ័យក្នុងនាមជាអ្នកដឹកនាំអស្ចារ្យម្នាក់អ្នកត្រូវមានសមត្ថភាពបំផុសឡើងនៅការព្រមព្រៀងដែលល្អប្រសើរព្រមទាំងប្រសិទ្ធភាពការងារដែលរីកចម្រើនពីមនុស្សជុំវិញខ្លួនអ្នកផងដែរជាមួយនឹងការទៀមទាដែលចេះតែកើនឡើងនៅកន្លែងធ្វើការសម្រាប់ទាំងថ្នាក់កណ្ដាលនិងថ្នាក់ដឹកនាំជាន់ខ្ពស់សមត្ថភាពក្នុងការប្រតិបត្តិនិងការសម្រេចបានលទ្ធផលគឺជាកត្តាជំរុញដ៏សំខាន់ដើម្បីទទួលបាននូវភាពជោគជ័យប៉ុន្តែទីបំផុតវាអាចក្លាយទៅជាការធ្លាក់ចុះរបស់អ្នកដឹកនាំដោយអចេតនាសម្រាប់ខ្លួនឯងក៏ដូចជាក្រុមនិងអង្គភាពរបស់ពួកគេភ័យច្រើនដើម្បីទទួលបានជោគជ័យមេដឹកនាំត្រូវចំណាយពេលផ្ដោតទៅលើមនុស្សឲ្យកាន់តែច្រើនដូចជាការកសាងទំនាក់ទំនងការជំរុញទឹកចិត្តកូនក្រុមការអភិវឌ្ឍអ្នកដទៃនិងការបង្ហាញការយល់ចិត្តមេដឹកនាំដែលមានប្រសិទ្ធភាពខ្ពស់ជារឿយៗបាត់បង់ការយកចិត្តទុកដាក់លើមនុស្សដោយសារជំនឿដែលកំណត់ថាសកម្មភាពផ្ដោតទៅលើមនុស្សកាន់តែច្រើននឹងធ្វើឲ្យពួកគេយឺតនិងរារាំងសមត្ថភាពក្នុងការប្រតិបត្តិអ្នកដឹកនាំឆ្នើមអាចថ្លឹងថ្លែងការងារបានល្អពោលគឺពួកគេថ្លឹងថ្លែងការងារដោយការផ្ដោតអារម្មណ៍ខ្លួនឯងទៅនឹងការផ្ដោតអារម្មណ៍របស់មនុស្សអ្នកដឹកនាំដែលផ្ដោតលើការងារខ្ពស់មានទំនោរទៅរកចក្ខុវិស័យក្នុងលទ្ធផលរបស់ពួកគេមេដឹកនាំដែលផ្ដោតទៅលើការងារច្រើនពេកគឺមានទំនោរទៅរកការងារប្រតិកម្មច្រើនជាងមុនធ្វើការប្រតិបត្តិការដោយផ្អែកលើភាពភ័យខ្លាចហើយជារឿយៗបង្ហាញអរិយាប័ត្រដែលធ្វើឲ្យអ្នកដតីមិនពេញចិត្តចំពោះក្រុមដូចនេះប្រសិនបើអ្នកយល់ថាអ្នកអាចផ្ដោតលើការងារច្រើនពេកនេះគឺជាយោបល់មួយដែលអាចជួយកំណត់អាទិភាពឲ្យអ្នកបាន1ទទួលយកនៅមតិត្រឡប់សួរអ្នកពាក់ព័ន្ធសំខាន់ៗថាតើពួកគេគិតថាអ្នកថ្លឹងថ្លែងការផ្ដោតអារម្មណ៍របស់អ្នកនឹងអ្នកដតីយ៉ាងម៉េចដែរសួរពួកគេឲ្យថ្លឹងថ្លែងវាក្នុងចំណោម100ពិន្ទុតើអ្នកវាយតម្លៃមកលើការងារនិងមនុស្សជុំវិញខ្លួនយ៉ាងម៉េចដែរឬអ្នកអាចសួរថាតើខ្ញុំអាចធ្វើអ្វីបានដើម្បីបង្ហាញការផ្ដោតអារម្មណ៍របស់មនុស្សឲ្យបានកាន់តែច្រើនទាំងនេះគឺជាការសួរដើម្បីឆ្លុះបញ្ចាំងពីខ្លួនឯងថាខ្លួនជាមួយការងារនិងមនុស្សមួយណាមានទំនោរខ្លាំងជាង2កំណត់វិធីដែលមានគុណតម្លៃខ្ពស់ដើម្បីផ្ដោតទៅលើមនុស្សបញ្ចូលមតិយោបល់ដែលអ្នកទទួលបានដើម្បីកំណត់ពីទម្លាប់ទៀងទាត់មួយចំនួនដើម្បីអនុវត្តនៅក្នុងដំណើរការអាជីវកម្មដូចជាមានការសន្ទនាក្នុងការអភិវឌ្ឍអាជីពតាមការកំណត់ជាមួយនឹងរបាយការណ៍ផ្ទាល់និងលុបបំបាត់ការរំខានក្នុងពេលសន្ទនាដូចនេះអ្នកអាចផ្ដោតអារម្មណ៍ទៅលើដៃគូសន្ទនាបានយ៉ាងល្អព្រោះគ្មានការរំខានពីមជ្ឈដ្ឋានខាងក្រៅឬក៏ញ៉ាំកាហ្វេជាមួយមិត្តរួមការងារដើម្បីស្គាល់គ្នាឲ្យកាន់តែច្បាស់ការខិតខំប្រឹងប្រែងទាំងនេះគួរតែពិតប្រាកដដោយពុំមានការបង្ខិតបង្ខំអ្វីឡើយទោះបីជាអ្នកមានអារម្មណ៍ថាឆ្គាំឆ្គងបន្តិចក៏ដោយការសាងទំនាក់ទំនងផ្ទាល់ខ្លួនឲ្យកាន់តែស៊ីជម្រៅអាចធ្វើឲ្យអ្នកដទៃមានអារម្មណ៍ល្អប្រសើរឬពួកគេអាចគិតថាពួកគេពិតជាមានតម្លៃគ្រប់គ្រាន់3ចូលរួមសង្កេតនិងឆ្លុះបញ្ចាំងពីខ្លួនឯងអ្នកត្រូវចេះតាមដានសកម្មភាពខ្លួនឯងនិងរៀនកត់សម្គាល់នៅអ្វីដែលខ្លួនមិនដែលធ្វើតាមដានទាំងការគិតការនិយាយនិងអារម្មណ៍របស់ខ្លួនឯងផ្ទាល់ម្យ៉ាងវិញទៀតអ្នកអាចចោទជាសំណួរឆ្លុះបញ្ចាំងមកកាន់ខ្លួនឯងដើម្បីជួយឲ្យមានការយល់ដឹងអំពីអ្វីដែលជំរុញអរិយាប័ត្ររបស់អ្នកដូចជាតើខ្ញុំកំពុងតែជៀសវាងពីអ្វីឬតើអ្វីជាការភ័យខ្លាចរបស់ខ្ញុំ
4. កំលងនឹងជំនឿដែលមានដែនកំណត់របស់អ្នកមនុស្សភាគច្រើនមិនដែលទទួលស្គាល់ថាគំនិតឬជំនឿរបស់ពួកគេខុសឡើយពួកគេចូលចិត្តធ្វើអ្វីដែលខ្លួនរបស់គេគិតថាត្រូវគិតថាល្អនិងគិតថាសមហេតុផលដោយមិនព្រមស្ដាប់នៅមតិអ្នកដទៃការជឿតែជំនឿរបស់ខ្លួនតែមួយមុខដោយមិនចេះថ្លឹងថ្លែងឬក៏ប្រៀបធៀបពីជំនឿនឹងការគិតរបស់អ្នកដទៃវានឹងមិនល្អសម្រាប់អ្នកនោះទេអ្នកគួរតែពិភាក្សាជាមួយនឹងអ្នកផ្សេងដើម្បីប្រមូលព័ត៌មានយកមកគ្រប់គ្រងនឹងការបោះបង់ចោលនៅជំនឿដែលមានមិនត្រឹមត្រូវដែលជាឥទ្ធិពលលើអរិយបុត្ររបស់អ្នកវាអាចជាការជជែកលេងជាមួយអ្នកដែលអ្នកគិតថាខ្លាំងខាងថ្លឹងថ្លែងបានល្អរវាងការផ្ដោតលើកិច្ចការងារនិងផ្ដោតលើមនុស្សដើម្បីធ្វើការស្វែងយល់ថាពួកគេធ្វើវាបានដោយរបៀបណាដើម្បីទទួលបានជោគជ័យ5អនុវត្តចំពោះការគ្រប់គ្រងខ្លួនឯងបង្កើនការយល់ដឹងពីខ្លួនឯងឲ្យកាន់តែប្រសើរក្នុងពេលបច្ចុប្បន្នហើយក៏ត្រូវរៀនគ្រប់គ្រងខ្លួនឯងឲ្យបានល្អផងដែរតើយើងត្រូវគ្រប់គ្រងខ្លួនឯងយ៉ាងម៉េចទៅគឺត្រូវគ្រប់គ្រងតាមរយៈការជ្រើសរើសឬក៏កត់សម្គាល់នៅសកម្មភាពណាមួយដែលអ្នកត្រូវកែប្រែឬតាមរយៈការលើកទឹកចិត្តខ្លួនឯងជាដើម